拿钱拿钱你口味两半你口味两半你口味两半ញ៉ាំតែផតទៅបោជាផ្លឹកតិចតិចបាទបាទខ្ញុំបោផតតិចតិចនៅរាប់សែនអ្នកមកថ្វាយគុំឡើងទៅដែរមែនI'm not going to be able to do that.
mình ở đây đây là một cái đất xe thì cái này là cái mà là លោកម្ចាស់សូត្រមហាប្រធានមហាប្រធានជាគម្ពីរមួយនៅក្នុងព្រះអភិធម្មដែរដែលនិយាយពីបច្ច័យ24អឺចៅជ្រះខ្លាឯងបាទតោអរហតោសម្មាសម្ពុទ្ធัสសេទិតិពិសោភគវាអរសម្មាសម្ពុទ្ធវិញ្ញាចរសម្បន្នោសុគតោលោកវិទោអនុន្តេបរិសធម្មសារតិសត្តាមនុស្សានំបុទ្ធោDhanasarampadinte
ඒකේන දීපේ තමදං සිනාති ලෝක දීපං සම්බුන්දං කෝජය තමනුදං සුගන්ධිකාය වද අනන්ත ගුණ ගන්දිනා සුගන්දිනා කෝජයාමි තකාගතං සුගන්ධං සීතරන්තං පං පසං මදුරං සුභං පානීය මේතං භග පතිගන්හාතු මුත්තමං លោកសូត្រលោកសូត្រក្នុងស្អាតតែមានព្រះអង្គមានអីយ៉ាងស្អាតបាញ់គុំ